បងប្អូនអត់មានលេងសើចទេរឿងនេះគឺមិនអាចលេងសើចទេពីព្រោះមូលហេតុមិនមែនខាងខ្មែរយើងចេះតែផុសផុសចេះតែនិយាយនិយាយទេបងប្អូនពីព្រោះមូលហេតុគឺខាងសៀមក៏វាមានចុះបែបហ្នឹងដែរជាក់ស្ដែងបងប្អូនឥឡូវនេះគឺលោកពូផែបានផុសអ្នកនរឃើញថានៅខាងព្រំដែនគឺស្ថានភាពមិនទាន់ស្រួលបួលទេពីព្រោះថាមូលហេតុហ្នឹងគឺដូចយើងបានដឹងអញ្ចឹងគឺសង្គ្រាមដែលឈ្លានពានពីខាងសៀមមកកម្ពុជារបស់យើងគឺអត់ទាន់ចប់សពគ្រប់ស្រួលបួលទេហើយអ្វីដែលសំខាន់ខ្ញុំចង់និយាយបន្ថែមនៅក្នុងវីដេអូនេះនៅក្នុងផុសរបស់ពូផែណាបងប្អូនគឺខាងសារព័ត៌មានសៀមចុះជារៀងរាល់ថ្ងៃថាការឈ្លានពានជាលើកទី3បានមកលើកម្ពុជាហ្នឹងគឺដឹងតែមានហើយក៏ប៉ុន្តែមិនទាន់ដឹងពេលណាថ្ងៃណាទេពីព្រោះមូលហេតុនៅតាមជាដែនប្រជាជនគេ7 8ខែហ្នឹងគឺគេចាប់ផ្ដើមឲ្យជំលះចេញហើយបងប្អូនប៉ុន្តែមិនមែនជំលះចេញទាំងអស់ដូចលើកមុនទេណាគេឲ្យជំលះចេញតែកន្លែងដែលគិតថាវាជួបបញ្ហាអញ្ចឹងបងប្អូនហើយអ្វីដែលសំខាន់យ៉ាងទៀតបើតាមខ្ញុំឃើញសារព័ត៌មានរបស់សៀមមួយចំនួនដែលត្រូវបានជនជាតិវាចូល comment ណាគឺគេនិយាយថាការឈ្លានពានការបាញ់បោះការធ្វើសង្គ្រាមលើកទី3មកលើប្រទេសកម្ពុជាហ្នឹងអាចនឹងមុនថ្ងៃបោះឆ្នោតនៃប្រទេសសៀមហ្នឹង2ទៅ3ថ្ងៃតែប៉ុណ្ណោះពីព្រោះមូលហេតុគឺដើម្បីជាលេសដោះសាររបស់អាកដលប្រមាសឬក៏អា32ដែលវាហ្នឹងបើសិនជាវាបោះឆ្នោតគឺវាដឹងតែចាញ់100%បងប្អូនទាំងគ្នាវាអាចនឹងបានលេខ3ឬក៏លេខ4ពីព្រោះវាដឹងខ្លួនថាវាមិនអាចឡើងធ្វើជានាយករដ្ឋមន្ត្រីរយៈពេល4ឆ្នាំតទៅមុខលើកទី2បានទៀតទេក៏ប៉ុន្តែអញ្ចឹងហើយទៅធ្វើឲ្យវានេះបង្កើតស្ថានភាពបង្វែរសាច់រឿងហ្នឹងធ្វើជាសង្គ្រាមអញ្ចឹងទៅផ្អាកការបោះឆ្នោតដើម្បីយកពេលយកលេសហ្នឹងមកវាយប្រហារមកលើប្រទេសកម្ពុជាដើម្បីឲ្យប្រជាជនវាហ្នឹងបោះឆ្នោតឲ្យវាហ្នឹងឡើងជានាយករដ្ឋមន្ត្រីដោយការអាចជំនាន់ធ្វើរដ្ឋប្រហារនៅប្រទេសវាអញ្ចឹងបងប្អូនទាំងគ្នាយល់អ្វីដែលខ្ញុំនិយាយទេខ្ញុំនិយាយនេះខ្ញុំមិនមែនចេះនិយាយទេគឺខ្ញុំមើលសារព័ត៌មានសៀមដែលវាចុះចោទប្រកាន់មកខាងខ្មែរយើងហើយនឹងចូលមើល comment ប្រជាជនវាដែលវាបានបញ្ចេញមតិយោបល់រាប់ពាន់រាប់ម៉ឺនរាប់លានអ្នកបងប្អូនទាំងគ្នាគឺប្រជាជនវានិយាយថាអាចនឹងបាញ់គ្នាមុននៃប្រទេសសៀមនឹងបោះឆ្នោត2ទៅ3ថ្ងៃក៏ថាបានដែរបងប្អូនទាំងនេះអញ្ចឹងយើងរងចាំមើលទាំងនេះពីព្រោះថាតោះតែស្អែកបានដាច់ចូលខែ2បាទយើងរងចាំមើលថាក្នុងរយៈពេល3 4 5ថ្ងៃហ្នឹងរហូតដល់ថ្ងៃបោះឆ្នោតហ្នឹងវាយ៉ាងម៉េចបងប្អូនទាំងនេះពីព្រោះថាឥឡូវហ្នឹងគឺបើតាមឃើញអាកដោបងវាកាន់តែចេញមកនិយាយថាត្រូវតែរើសវាយកធ្វើនាយករដ្ឋមន្ត្រីបើសិនជារើសវាប្រទេសកម្ពុជានឹងរៀបប្រទេសហើយនឹងបញ្ចប់សង្គ្រាមនេះជានិយាយបានឃើញអាកដោបងវានិយាយអញ្ចឹងបាទយើងរងចាំមើលទាំងអស់គ្នា។